ស្វាគមន៍ប្រិយមិត្តទាំងអស់តាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បងប្អូនអរំប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានតារាវិញម្ដងបាទតើតារារូបណាខ្លះប្រឡងបាក់ឌុបនាព្រឹកនេះបាទចង់ដឹងថាតារារូបណាខ្លះយើងទៅតាមដានទាំងអស់គ្នាដែលទៅតែប្រឡងបាក់ឌុបនៅព្រឹកនេះការប្រឡងមជ្ឈមសិក្សាទុតិយភូមិដែលគេហៅថាបាក់ឌុបនោះបានចាប់ផ្ដើមហើយនាព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2018នេះដោយមានបេក្ខជនចូលរួមចំនួនគឺ10បាទគឺ101,000នាក់7061នាក់បាទគឺនៅក្នុងនោះតារាវ័យក្មេងកំពុងមានប្រជាប្រិយភាពក្នុងស្រទាប់មិត្តយុវវ័យក៏មានវត្តមានក្នុងការប្រឡងនេះផងដែរបាទទីមួយនោះគឺមកពេជ្ររិទ្ធដែលបរាជ័យឆ្នាំមុនតារាចម្រៀងក្រុម Small World Small Band បានបង្ហាញជំហរជាថ្មីក្នុងការប្រឡងបាក់ឌុបឆ្នាំនេះទោះបីជាមានការមមាញឹកការងារផលិតបទចម្រៀងថ្មីនិងការឡើងសម្ដែងក្តីពេជ្ររិទ្ធប្រាប់ថាខ្លួនឆ្លៀតពេលដែលអាចធ្វើបានដើម្បីត្រៀមប្រឡងដោយខ្លួនឯងនិងមានគ្រូមកបង្រៀនបន្ថែមបានពេជ្ររបស់ក្រុមតូចបានជូនពរពេជ្ររិទ្ធឲ្យប្រឡងថ្នាក់12ជាប់រួមជាមួយនឹងពាក្យពេជ្រលើកទឹកចិត្តច្រើនទៀតផងដែរបាទចំណែកឯទី2នោះវិញគឺសុវត្ថិមនីនាថបាទគឺជាកូនប្រុសទី2របស់កម្ពុជារាជជំរៀងព្រះសុវត្ថិរូបនេះក៏ចូលរួមក្នុងការប្រឡងបាក់ឌុបនាព្រឹកនេះដែរក្នុងបណ្ដាដាញ IG របស់មនីនាគគឺមានអ្នកគាំទ្រច្រើនជូនពរឲ្យកំឡោះសង្ហារូបនេះគឺប្រឡងជាប់បាក់ឌុបជាស្ថាពរផងដែរ